ប៉ុន្តែដោយសាររបបដាច់ការរបបដេរឆានគេមិនអាចទុកឲ្យមានការបញ្ចេញមតិបាទធ្វើឲ្យប៉ះពាល់មុខមាត់ដល់មហាលោកផ្សោះមហាអស្ចារ្យគេបាទនេះបាទអញ្ចឹងគេត្រូវតែបង្ក្រាបបន្ទាប់មកយើងឃើញថាបន្ទាប់ពីកំចាត់កងទ័ពហើយគេបញ្ចាត់នៅមន្ត្រីដែលនៅក្នុងបកគេបាទថ្មីថ្មីនេះយើងឃើញហើយបាទគឺអំណាចរបស់តកូលសត្រូវបានគេកំទេចដកចោលទាបាញ់ក៏គេដកចោលមែនសំអនបាទគេដកទៅបិឈរជើងអស់ហើយអញ្ចឹងហើយបានខ្ញុំនិយាយថាគេសម្អាតទីក្នុងរបស់គេបាទឥឡូវយើងងាកមករឿងមួយទៀតដែលខ្ញុំមើលឃើញថាថ្មីថ្មីក្តៅក្តៅដែររឿងអំពីការសាងសង់ស្ដេចកតបាទយីចោលសៀតចេះយោអ្ហ៎ហ៊ុនសែនគេថាចេះអ្ហ៎បងគេថាគេនឹងមុខដូចស្ដេចកនភ្នែកស្គាវក្បាលពោះកំឡោស្ដេចកនលួចមន់រឿងហ្នឹងហើយតើខ្ញុំមិនដឹងថាគំនិតគាត់គិតយ៉ាងម៉េចទេប៉ុន្តែគាត់បានប្រៀបធៀបមួយគាត់ថាគាត់នឹងគឺជាស្ដេចកនចាប់ជាតិបាទគាត់ចាំជាតិរហូតដល់គាត់នឹងពីមុននឹងគាត់ជាស្ដេចកននឹងគាត់ចាំច្បាស់ណាបាទហើយយើងមើលប្រវត្តិស្ដេចកនបងប្អូនស្ដេចកនមិនបើយើងនិយាយចំទៅគាត់ជារាជធម្មតាទេគាត់មិនមែនជាស្ដេចទេបាទគាត់ធ្វើរដ្ឋបហាទម្លាក់បងថ្លៃរបស់ខ្លួននឹងដើម្បីឡើងមកសោយរាជជាស្ដេចបាទកាលហ្នឹងហើយមានជាមួយចន្ទវិជាមួយអីហ្នឹងប្រវត្តិរបស់ស្ដេចកនបាទអញ្ចឹងហ៊ុនសែនគាត់លើករឿងហ្នឹងដោយសារអីដោយសារគាត់កាលពីមុនគាត់ជាចៅលួចមន់ចោលលួចមន់ក្នុងភូមិរហូតដល់គាត់ខ្លាយទៅជាស្ដេចបាទជាស្ដេចហ្នឹងរងថ្ងៃគេដាក់ឈ្មោះសម្ដេចបាទសម្ដេចដៃជោបាទសម្ដេចដៃជោហ្នឹងអញ្ចឹងបាទគាត់ចង់និយាយថាស្ដេចកនពីដើមជារាជដែរបាទបានខ្លាយទៅជាស្ដេចហើយគាត់ក៏ជារាជដែរបានខ្លាយទៅជាស្ដេចរហូតទៅដល់គាត់ឲ្យគេសាងសំណាក់មួយដែលមើលឃើញថារៀងធ្វើមុខមាត់ដូចគាត់គេថាអូមុខដូចហ៊ុនសែនណាគេឃើញផុសពេញបណ្ដាញសង្គមថាយីចេះប្រៀបធៀបចេះប្រៀបធៀបហូហើយបងប្អូនដែលឃើញស្អីកននេះសូម្បីតែហ៊ុនសែនក៏មិនដឹងថាស្ដេចកនមុខម៉េចទេបងប្អូនណាហើយចេះថាសម័យថាស្ដេចកននឹងមុខដូចខ្លួនឯងមុខដូចកថាសោះណាមុខហ៊ុនសែនមុខដូចកថាហ្នឹងបាទមុខដូចគេបាញ់អញ្ចឹងហើយចេះទៅតាឯងណាជាក៏មកធ្វើរូបចម្លាក់ឲ្យបើភាសានៅស្រុកវិញលោកយ៉ាងព្រមមកពុកម៉ែបងប្អូនណាខ្ញុំនិងលោកយ៉ាងព្រមនៅស្រុកជាមួយគ្នាបាទពីតង់ស្រុកកំណើតនៅឆ្នាយត្រមាសអាស្រុកបវលខេត្តបាត់ដំបងហ៎ហើយដល់ពេលបានគ្រួសារមកនាំគ្នាចុះឡើងកឡាំងមកនៅប្រទីមានជ័យជុំគ្នាហើយឥឡូវដល់ពេលបែកពីប្រទីមានជ័យមកកាណាដានៅខេត្តជាមួយគ្នាទៀតហ៎បាទអានេះគេហៅថាវិស័យហ៎បាទពិតប្រាកដណាស់បាទគឺលោកឃ្លាំងបន្លាយគាត់នៅភូមិខ្នាយរមាសជាមួយខ្ញុំនឹងឯងបាទគឺជុំគ្នាហើយខ្ញុំមិនដឹងថាគាត់មកមន្ទីរមន្ត្រីនឹងពេលណាហើយខ្ញុំក៏មិនដឹងហើយគាត់នឹងបានប្រពន្ធមកមន្ទីរមន្ត្រីនឹងខ្ញុំក៏មកមន្ទីរមន្ត្រីទៅស្គាល់នៅពេលដែលជាងធ្វើនយោបាយទេបាទធ្វើនយោបាយនឹងចាប់ផ្ដើមដឹងបាទដឹងហើយឥឡូវយើងមកបន្តសាច់រឿងយើងទៀតបាទរឿងទាំងអស់បាទយើងឃើញថាហ៊ុនសែនគឺជាមនុស្សមួយដែលគាត់មានការអំនួតអួតអាងក្អេងក្អាងរហូតដល់រាល់ថ្ងៃនេះគឺអ្វីបំណងចុងក្រោយរបស់គាត់គឺគាត់នឹងធ្វើដោយស្ដេចកនហ្នឹងគឺគាត់នឹងធ្វើរដ្ឋបហាទម្លាក់ស្ដេចឡើងសោយរាជ្យលើខ្លួនឯងហើយបាទអញ្ចឹងបានគាត់ដោយគាត់ទៅនឹងស្ដេចកនព្រោះអីឥឡូវនេះគាត់ចាប់ផ្ដើមយកបាទតំណែងជាប្រធានក្រមប្រសារដ្ឋធម្មនុញ្ញប្រធានក្រមប្រសារដ្ឋធម្មនុញ្ញនេះគឺជាអ្នកដែលជ្រើសរើសស្ដេចបងប្អូនសម័យមើលណាក្រមរដ្ឋធម្មនុញ្ញក្រមដែលលោកហ៊ុនសែនធ្វើជាប្រធាននឹងក្រមទាំងអស់នោះគឺជាអ្នកដែលចាត់ចែងតែងតាំងស្ដេចបាទអង្គណាដែលចង់ឲ្យស្ដេចអង្គណាសាច់សោយរាជនឹងគឺក្រមគាត់ដែលបង្កើតឡើងថាក្រមរដ្ឋធម្មនុញ្ញនឹងជាអ្នកបង្កើតជាអ្នកដែលលើកស្រឡាញ់ឬគ្រប់គ្រងស្ដេចណាឲ្យឡើងសោយរាជអញ្ចឹងគាត់សម័យឃើញថាចុះបើថ្ងៃក្រោយបាទគាត់ខ្លាចទៅជាប្រធានព្រឹទ្ធសភាហើយណាប្រធានរដ្ឋធម្មនុញ្ញហើយអញ្ចឹងគាត់ត្រូវតែក្តោប
គណៈកម្មការរដ្ឋធម្មនុញ្ញទាំងអស់បាទអញ្ចឹងចង់ឲ្យគាត់ឡើងសោយរាជ្យអីគឺមិនពិបាកទេបាទមិនពិបាកទេបាទហ្នឹងគឺបំណងចុងក្រោយប្រហែលជាមុនគាត់នឹងស្លាប់គាត់ចង់បានតំណែងហ្នឹងដឹងបាទបានគាត់បដិសេធគាត់ជាមួយនឹងស្ដេចកនហើយខ្ញុំក៏មិនដឹងដែរហើយរឿងមួយទៀតបាទសុំរឿងមួយទៀតដល់គាត់ឲ្យបងអូនស្រីម្ដងរឿងមួយទៀតដែលហ៊ុនម៉ាណែតអឺនិយាយថ្មីថ្មីនេះបាទគាត់ថាអឺម្នាក់ម្នាក់ប្រអប់ណាស់តែក្រសួងសុខាភិបាលកម្ពុជានឹងអត់មានគុណភាពណាស់ហើយបើក្រសួងសុខាភិបាលនឹងអត់មានគុណភាពហេតុអីប្រជាពលរដ្ឋរាប់លានអ្នកទៅព្យាបាលនៅស្រុកខ្មែរខ្ញុំក៏មិនដឹងថាលោកខុនម៉ាណែតនឹងគាត់យកអីមកគិតដែរបាទគឺយើងពិចារណាមើលអាសម្ដីរបស់គាត់នឹងគាត់គិតថាប្រជាពលរដ្ឋខ្មែរទាំងអស់នឹងសិតតែអ្នកដែលមានសមត្ថភាពបាទមានលុយហើយតាមើលគ្រាន់តែកុំថាឡើយលុយទៅព្យាបាលនៅក្រៅប្រទេសសូម្បីតែលុយទៅព្យាបាលនៅក្នុងប្រទេសទៅពេទ្យរដ្ឋហ្នឹងគ្រាន់តែទៅដេកក្រេបងក្រេក្រេមួយមានប្រមាណ10 20លោកខាងអនឡាញបានរូបគាត់ណាលុយអូមកទៀតហើយបាទមិត្តរួមនយោបាយមកមួយទៀតហើយបាទគឺលោកឆាំសុផាន់បាទអ្នកបន្ទាយមន្តីដូចគ្នាបាទហើយអត់ដឹងថាបងអូនស្រីនៅខេត្តណាទេប៉ុន្តែយើង3អ្នកនេះបន្ទាយមន្តីវាយវាយដួលបាត់ហើយបន្ទាយមន្តី3អ្នកហើយបាទគឺអញ្ចឹងខ្ញុំសូមប៉ុណ្្នឹងសិនចុះបាទគឺមិនមានអីវាឆ្ងាយទេបាទសុខឲ្យវិក្កមិនយើងបន្តទៀតបាទសូមអញ្ជើញបាទអរគុណលោកយ៉ាងព្រមពុកម៉ែបងប្អូនថ្ងៃនេះលោកឆាំសុផាន់ក៏ជាអ្នកបតីមានជ័យដែរហើយបានមកជុំគ្នាអ្នកបតីមានជ័យ3អ្នកប្លែកតែបេក្ខជនអាអ្នកបេក្ខនារីទេម្នាក់ឯងក៏មុនដល់ស្រុកណាមើលនិយាយប្រាប់ពុកម៉ែបងប្អូននេះវិញណាចាជម្រាបសួរពុកម៉ែបងប្អូនអត់ទៅស្រុករបស់បងប្រអីប្រអីអង្គការទីនេះជ័យគឺជាជាទីតេអ្នកជាអ្នកជាឡែនដែរសតិជើងខ្លាំងហ្នឹងបងអូនៅខេត្តកោះកុងណាអ្នកកោះកុងណាអ្នកកោះកុងចាំលោកស្វែងខ្ញុំអើយអញ្ចឹងចាប់រុំកាត់ដែរបាទឡូវលីលីមានស្អីសុំជួយបាទចាអូខេជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ម្ដងទៀតចាអញ្ចឹងខ្ញុំមិញខ្ញុំលើសើបបងប៉ុននិយាយពីរឿងស្ដេចកនស្ដេចអីណាចាអញ្ចឹងខ្ញុំក៏កើតអន្ទន់ដែរហើយក៏ខ្ញុំអត់បានឃើញមកហើយឃើញតែរូបសម្លាក់ទេហើយរូបហ្នឹងក៏ស្អាតម៉េចខ្ញុំឃើញតែរូបសម្លាក់ទេហ្នឹងហើយប៉ុន្តែបងជប់ដែរខ្ញុំនិយាយចាញ់អូខេអឺនិយាយចាំខ្ញុំកើតមកសម័យនេះក្មេងសម័យនេះមិនទាន់ប៉ុន្តែគ្រាន់ថាយើងកើតមិនទាន់ប៉ុន្តែយើងក៏បានស្ដាប់ប្រវត្តិសាស្ត្រយើងក៏បានរៀនពីប្រវត្តិសាស្ត្រពីស្ដេចកនដែរចាស្ដេចកនគឺគេមិនមែនធ្វើឲ្យបាត់ដីគឺគេបានដីនិងបានស្រីទាំងអស់វិញប៉ុន្តែស្ដេចយើងនេះបានអីបានដីបានស្រីនិងធ្វើឲ្យប្រទេសរលាយរលត់អញ្ចឹងក៏អត់ខ្លួនថាជាស្ដេចក្លាហានឬមួយជាស្ដេចអ្វីអរថ្ងៃខ្ញុំមិនដែលលើគាត់ជាសម្ដេចឬមួយក៏ជាអ្វីទេចាព្រោះអីខ្ញុំឃើញថាស្រុកខ្មែរយើងស្ដេចច្រើនពេកនិងស្ដេចមួយណាដល់ពេលឡាយម្ដងនិយាយពីរឿងស្ដេចសួរថាស្ដេចមួយណាបងស្ដេចធំស្ដេចធំស្ដេចអីស្ដេចកូនឬស្ដេចឪចាស្ដេចច្រើនពេកអត់ដឹងថាស្ដេចមួយណាចាអញ្ចឹងខ្ញុំឃើញប្រហែលថ្ងៃនេះការឡាយក្នុង Facebook ឬមួយបង្ហោះ share គ្រប់កន្លែងចាមិនថាឥឡូវដូចជាតនសម័យមែនតើរឿងបាត់ដីរឿងបាញ់ប្រជាពលរដ្ឋចាអញ្ចឹងយើងឃើញគ្រប់គ្នាគួរអាណិតដល់ប្រជាពលរដ្ឋដែលមានស្ដេចដែលមានរាជរដ្ឋាភិបាលដូចប្រទេសដទៃដែរប្រហែលជាបែជាអត់មានយកចិត្តទុកដាក់ហើយជាតាំងខ្លួនជាមន្ត្រីរាជរដ្ឋាភិបាលដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យអត់មានរវិលរវល់អត់មានយកចិត្តទុកដាក់ការពារទឹកដីអត់មានយកចិត្តទុកដាក់ការពារប្រជាពលរដ្ឋរាន់តែដីគាត់មកកង្វិចក៏រុះរើមិនបានក៏ឈូសដីឈូសផ្ទះគាត់ហើយបែកជីដុតផ្ទះគាត់ចោលចាដុតផ្ទះគាត់ចោលអាណាចក្រធំណាស់ដែលកូនខ្មែរយើងមានរាជរដ្ឋាភិបាលលបឡែអត់សូវដឹងអីចាដឹងតែពីបំផ្លាញផ្ទះប្រជាពលរដ្ឋចាជួយតែគ្នាឯងកាន់ជើងតែគ្នាឯងបើអ្នកក្រ
จับคนไว้ขนาดกบบางฮันเฟซบุ๊กบางฮันให้บางฮันเตี้ยคลายเตะเกมเหมือนเคยท่าอ๋อขยมทัวร์การเงี้ยจับเนี่ยได้ทัวร์เข้าในขนมสังคมนี่บานหายใจบอจมพวกนี้ไอ้อัดเมียนจับไว้ขนาดอัดเมนทัวร์ไว้ต่างอ่ะนะจังเนี่ยนั่งเจียไว้ก็ได้ก็อัดเมียนยอมมองบันเจงบางฮันเคยท่าเนี่ยกระปงกระหอชอบบ้าไปเจียปวดรถปวดแล้วก็ในกลางสระหรือมวยก่อย่อลอยกวดย่อลอยกะกวดอย่างอัดเคยมองฮะอัดเคยเวอร์ไว้แต่ถ้าเปรียบเทียบนั่งไปเจียปวดรถโกนไปเจียปวดรถจ้าอัดมีนทัวร์จังตาเป้ไปเจียป้องชอบได้ยังใหญ่แรงกาเหรอยังจะได้มกจ้าธรรมดากายยังเนี่ยกายยังใหญ่ก็คือยังถือกายังถือกาปลาร้อนขนมนั่งได้ดอกเป้บางไอ้หน้าแต่มกมวยนั่งจะได้มกก็นักอ่องเมื่อแต่มกบางไอ้ใบนี้เมียนกับหลังจัดจ้าไปโปรยยังจีนั่นเดี๋ยวใบด้วยคนนี้จ้าเคยมกันนั่งอายุเจี๊ยดแล้วไอ้ติ๊กบัตรแหละมันอยู่ป่วยมวยนั่งยังมาเตะกายแต่ก็หุยนั่งจ้าเอาคนเลยซอยเฉินบางไอ้โอเคเห็นยังสไลด์มาแต่ยังไม่อายุมราเลยแต่ว่าคือเวอร์เลยใหญ่แรงจังสมโตฟองบอมบ์ได้ได้ยังเลยฉอนไงนี่ป่วยบอมบ์สมมาอาสวากุมบองโตนยิงติดมุ้ยฉันนะลิลี่อาสวากุมบองโตนยิงโจมาทำไมเนี่ยเคยยามีนาจะเอาโฟนไฟซัมตะคาราจะรีบสู้บองนั่งโอนลิลี่จะรีบสู้บองเลงสตีรีสัตพยิวไงจะรีบสู้ลานชนเรียบสัวสาราเซมมันดังปูมดังบองดังมีนได้ยมมือรูปเจ้าเป็นยมตมตาในช่วงนั้นนะไฟตู้องคาญมเจจึงเรียบสัวบองเฮลจูสตัดนี่คือสตัดเจ้าฮาร์โรย์บัดตกไม้บองโอนไพร์มันเจ็ดสิบจนกับพลัดจูเซียมวยซีมวยทั้งไงนี่คือยืนเย่ปีจมร้องมองเวียดมันบอกยืนนี่คือโจลมอนั่นคือตาดังกว่าดมีนไอทำไมนั่นคือยืนเย่จมร้องให้นั่นเชียร์ยิ้มชายตอบนั่นคำมันมาตกไม้บองโอนทั้งไงนี่ยืนสมทุกการทีเรียงไพร์ปีสับดอมสับดอมคือยืนหนักประเทศหนักบัดยืนเย่ตามทีหนักบัดแต่ทั้งไงนี่อัปเดตตกไม้บองโอนบาดเจ็บสมเจนต่อเด็กผมลิลี่ว่ามีอะไรขึ้นจ้าขยมก็เคยขนมรูปเพียบได้เกตเฟอร์รูปสำนักยมกัดอยู่นะบ้องจ้าบ้องยมกัดอยู่นะให้ตังปีเขียมจ้าเลยนโยบายมากยมกัดยมทักกงมินทั้งไงนามวยรูปสำนักดอกบ้องสำนักซับทั้งไงสำนักขวักมาค้างนั่งนั่งกัดเลยประเทศกัมพูชาแล้วเมียนแมนให้ไม่เธอรูปสำนักไอ้กอดเกท่าบ้องใหญ่ไหมท่าเธอหมกโดอย่าให้ใครกว่าได้เคยหมกเจ้าดำดันเองนั่งอ่ะจ้าย้อมหายกวาดแต่นี่เฮ้หายแต่เจ้าดำดันปล่อยยังมือขนมเรื่องจังอ่ะนั่งไงไม่เกตอ่ะรูปเพียบเกตเมื่อรูปเพียบนั่งก่อยังมีนพเนจรไอ้ตรมตรมันเธอขวักมาเชียงพ้องไม่มันเธอพเนจรขวักมาจะเชียงพ้องดำใบท่าสำได้คนแฟนรอไงหนูอยู่รอนใจเอานั่งแต่ขวักหรือมวยไม่ดักไอ้ยัดไอ้มือพองใต้สนองไอ้เกตดังท่ารูปสำลักมวยนี้การเมาด้อยสำแดงควะปอนปฏิอ้อระลีรถจ้าจังเราเจียเจ้าดำดินไอ้กวดมันหนังกวดบัดบองชีวิตก็กวดบัดซอลในตึกใดดอกบอกไม้ยังได้ซอลในสับไงได้ไปดับไปสำแดงมวยนี้บำพลายได้บำพลายกรบยางบำพลายปริบำพลายบังจ้าให้จังคำเธอรูปสำลักตกสำลักไอ้นั่งไงจะรู้ว่ากัดเฟอร์ตกอาไปเจียปวดรถตกห้ากับอ่างจ้าให้ขยำอัดตัวสควอตได้สำนักมวยนี่ได้สำนักบำพลายเจี๊ยบบำพลายเยอะพอแผ่นใดยังนี่กลมเลิกตรงกลางครุ่นจ้าจังเลิกรูปสำนักนั่งตกกว่าได้เอาไปเจี๊ยบรถตัดเลงกับบ้านได้จ้าออกคนชนะได้บันเปิดรูปสำนักมวยนี่จ้าให้บอกออกคะแนนบันเคยยังนะขัดกอกองอ่ะแล้วจับได้บันดาได้จ้าบอกเว้ยหยัดกกเว้ยบอกออกคนออกคนใครลิลี่อ่ะเราโจรันละช้ำปอนนอนช้ำปอนกับดูดมอดกับปงกับจังปะเลฮะได้ช้ำปอนอ่ะมนังจูนเราช้ำปอนช้ำปอนมือรูปสายก่อนไหมได้กับปงกับเช่าโดนเลยตึกในแคบตะบงขมม
លោកឡើងអនឡាញមានបងប្អូនយើងខមមិនគាត់មើលរូបហ្នឹងគាត់មិនថាចេះគាត់ថាចំមុខរូបចម្លាក់នេះមុខណាគេស្តៀងនឹងអាចោលរូបនោះលោកចាំកពាន់ឥឡូវយើងឃើញថានៅក្នុងខេត្តត្បូងឃ្មុំហ្នឹងគេបានធ្វើរូបគេហៅថារូបចម្លាក់របស់ស្ដេចកនដាច់កនឹងឆោយ៉ាងសង្ហានៅលើខេត្តត្បូងឃ្មុំហើយប៉ុន្តែប្រជាពលរដ្ឋភាគច្រើនដែលមើលទៅមុខគឺមុខអាចោលលោកមាត់មិនមែនមុខស្ដេចកនទេចាំសួរតើលោកឆាប់ប្រព័ន្ធចឹងថ្ងៃក្រោយបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតខ្លាយទៅជាអ្នកដឹកនាំប្រទេសហើយគេលើកលោកឆាប់ប្រព័ន្ធឲ្យខ្លាយទៅជាចៅហ្វាយខេត្តត្បូងឃ្មុំ តើលោកចាំប្រព័ន្ធមានចំណាត់ការយ៉ាងណាដែរជាមួយនឹងរូបចាអាចំឡាក់ស្ដេចកនថ្មីនេះបាទសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិបាទហ្នឹងហើយប្រហែលថ្ងៃនេះខ្ញុំឃើញបងប្អូនយើងប្រហោះរូបស្ដេចកនហ្នឹងពេញបណ្ដាញ Facebook អញ្ចឹងហើយយើងឃើញហើយតកូលមួយនេះគឺគេចូលចិត្តតែលើកខ្លួនឯងហើយមានណាលើកគេគេមានគេលើកតែគ្នាគេ mình tha say thì nằm kia lưng cả kia em mẹ đó tây thì mình lưng lưng nằm kia đã ấy ăn quy được chị lưng chỗ này như này uột bên đi uột bên nuôi tài ria tức này là hôn đây đây sẽ đặt con vết này ha chia này ha bắt tay tôi bắt nó để hôn sen cho chết đơ thật to mà lý kế khơi nhà nào là bay tới được xong ngay chứ khơi nhà nào là bay con mấy nào là bay thật to như tôi tôi khuyên rồi xong là bấy tôi to ngon thương vật thôi ôi thằng nó nát bấy hôn sen chặt chặt tông bạt trường nghe lỗ nó hôn sen ngày khinh chẳng ấy là bỏ mùi ní kết nhiên ấy chăn tí ấy để thư ấy khuôn anh này phải lấy khuôn anh thư ở bởi tây chiên đi chùm rơn thư ở bởi chiên rất sẵn lành thế cứ kết đơ ta tông nghe là bấy này cứ kết nông bạn nhầm với ổ sầm nơi nhìn bởi mang ngay đi thư nhìn kì bỏ hòa rụt sạch con bình nà bình nấy nhìn xoan lắm tại mưa mưa tối đôi khi hôn sen thế thế đôi ôn lì lì nỉ nhá thà ở đặt đấy ở khoảng này thế à lâu chăm được phong sầm lúa khiom bà lúc chăm được phong khai từ chi trở vai khai từ ngõ ạ vì ba khai từ bốn không đã lúc chăm được phong bên trong nát cay mấy chồng phua ru sầm na à ru sầm lạ chồng lạ sài con nè bà sân là cái vô đục nhâm được thơ với nhá nè vô cái mọi thơ thế nhưng mà trăng đơ tôn cái lý kế à trăng đơ tôn cái lý kế là thế miền này sẽ kết thúc nhưng mà mình trăng xưa lúc tham tập phó là riêng cái gì vô rút tham tập phó là thơ thế chúng ta tham tập phó bằng cái lạc bạc lạc rồi chết nè chứ nào nè ấy lúc chăm sóc con cái ơi tôi thưa à vì ba khách tôi không bông thấy à rút chấm lạng ra con nên mình nói cho rằng đấy nhé bơ sen là bơ sen là chưa biết làm mai bơ sen là chưa cái nãy bạn vui chiết biết làm mai ai thưa ai gặp ban thấy nhóm nè chu cho rồi chu cho đôi chả stop yun stop ấy đã chu cái tích nào chu phải cho lui đến đây quay luôn này rồi admin vô lui ấy thay chu thay ấy đó quay luôn này nó đâu quay anh tích rồi ba lúc tham được con có chất mình khóc vì nhóm đá ai kiếm chưa tha lúc đạt từ rung có chất mình khóc vì nhóm đại của dương chẳng bay nhạc ní à, xong tôi phôn lý lý nào mà cả lãnh chân á à, và phụ nhóm chẳng bay nhạc ní cứ chia sẽ cầm một chôn là vô bài nào có nông khách bằng tì miền chê rùm khỉ ai lúc tham được con có chia ក្រមព្រឹក្សាសង្កាត់ប៉ោយប៉ែតក្រមប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយលោកយ៉ាតព្រំក៏ជាប្រធានចលនាយុវជនរបស់គណៈបកប្រជាជាតិនៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យហើយខ្ញុំឃ្លាំងម្លាយជាប្រធានគណៈកម្មាធិការប្រតិបត្តិក្រមត្រីពន់ក្នុងខេត្តបន្ទាយមានជ័យដែរអញ្ចឹងយើងទាំង 3 អ្នកសតតអ្នកកាន់ដៃគ្នាកាន់ស្មារគ្នាប្រយុទ្ធនៅក្នុងសមរភូមិនៅឯមូលដ្ឋានឥឡូវនេះយើងបានមកដល់នេះទាំងអស់គ្នាហើយក៏កំពុងតែប្រយុទ្ធដែរប៉ុន្តែអ្វីដែលលោកឆាប់ប្រព័ន្ធលើកឡើងហ្នឹងខ្ញុំចាប់អារម្មណ៍ពេលដែលខ្ញុំឃើញអារូបចម្លាក់ស្ដេចកននេះឡើងខ្ញុំគិតថាថ្ងៃណាមួយបាទ
ថ្ងៃសុំប៉ាបៃតូគឺអារឿងចូលតែខ្ញុំគិតឲ្យថាបើសិនជាខ្ញុំគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតហើយពួកខ្ញុំខ្លាយទៅជាឆ្នាក់ដឹកនាំឆ្នាក់ណាមួយនៅកន្លែងណាមួយគឺបើនៅចំខេត្តត្បូងឃ្មុំវិញគឺខ្ញុំវាយអាស្ដាច់កននេះចោលមួយទៀតគឺស្ដាច់កននេះចោលមួយទៀតហើយមួយទៀតគឺស្តូបយួនស្តូបដែលគេសាងឡើងគ្រប់ខេត្តរាជធានីទាំងអស់ហ្នឹងគឺត្រូវតែកំទេចចោលជាដាច់ខាតនេះសម្រាប់អញ្ចឹងពូជពងវងតកូលហ៊ុនសែនក្រុម